ខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍អាទរេណៈដោយសេចក្តីគោរពជ្រះថ្លាខ្ពង់ពោះបំផុតនៅក្នុងលោកសពសពការទាំងពួងចម្រើនពរញាតិញោមពុទ្ធបរិស័ទពុទ្ធមាមកៈជនម្ចាស់ទានប្រធានបុណ្យសាធុសប្បុរសប្រុសស្រីលោកតាលោកយាយអាយដាំលោកជំទាវភៀវកតយុសអ្នកមានចិត្តបុណ្យទាំងអស់ដែលបានលះកាត់ពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យយ៉ាងឱឡារិកនាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានក្នុងផ្លូវព្រះធម៌នាវេលានេះនៅនឹងគេអធានរបស់ម្ចាស់ដាំបុណ្យគឺគេអធានរបស់លោកនួនតឹមហៅចាស់និងអ្នកស្រីសុំយ៉ានដែលឋិតនៅភូមិអង្គតនុឃុំលេបោស្រុកត្រាំកោះខេត្តតាកែវមានសទ្ធាជាថ្លាបានកំណត់យកថ្ងៃសៅរ៍3រោចរដូវខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី25ខែឧសភាឆ្នាំ2024ប្រពន្ធរៀបចំកម្មវិធីបុណ្យពុទ្ធាពិសាសម្បញ្ញាពិសាដើម្បីឧទ្ទិសកុសលជូនដល់អ្នកម្ដាយនាមនាងអានបាសិកានួនរមនិងឧបាសកខែមថនហៅតូចពិធីសម្បញ្ញាពិសាជូនអ្នកម្ដាយឧសរិមលោកឪពុករតនេនលោកឪពុកនងសួងបាសិកានន្ទអេបាសិកានន្ទអោបាសិកាឧយរូព្រមទាំងជីដូនជីតាយន្តការទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខកម្មវិធីបុណ្យនេះប្រពន្ធធ្វើទៅបានអាស័យនឹងកូនចៅម្ចាស់ទានប្រធានបុណ្យដែលមាននៅសទ្ធាជាថ្លាប្រកបដោយការតែងយុគតាវេទិតានោះមានទី1លោកនួនតមហៅចាស់និងភរិយាសំយ៉ាងព្រមទាំងកូនចៅបាសិកានួនរមនិងស្វាមីព្រមទាំងកូនចៅលោកនួនយ៉មនិងភរិយាព្រមទាំងកូនចៅលោកនួនយ៉មនិងភរិយាព្រមទាំងកូនចៅអ្នកស្រីនួនខននិងស្វាមីព្រមទាំងកូនចៅអ្នកស្រីនួនខេនិងស្វាមីព្រមទាំងកូនចៅទាំងអស់គ្នាបានសាមគ្គីគ្នាដើម្បីរៀបចំកម្មវិធីបុណ្យពុទ្ធពិស័យសម្បញ្ញពិស័យដើម្បីឧទ្ទិសកុសលជូនដល់បុព្វការីជនដែលលោកបានចែកឋានទៅកាន់លោកខាងមុខយុគនេះអាត្មាភាពភិក្ខុសច្ចៈភេនកោសែនសុភីបានការរាប់អានពីម្ចាស់ដើមទានប្រធានដើមបុណ្យនិមន្តមកដើម្បីបានឱកាសលើកឡើងពធទេសនាចែកប្រគេននឹងជូនជាធម្មទានដើម្បីបានជាធម្មទានខ្ញុំប្រកាសលណាអាត្មាលើកឡើងនៅធម្មកថានិងពុទ្ធិកាយកមកចែកជូនញាតិញោមស្ដាប់ហើយត្រូវតាមចំណងជើងនៃកម្មវិធីបុណ្យរបស់ញាតិញោមកម្មវិធីបុណ្យនេះគឺពុទ្ធាពិស័យនិងផងនិងសម្បញ្ញាពិស័យអពិស័យប្រែមកថាតម្កងតម្កើងលើកកម្ពស់ឲ្យតម្លៃមកអំពីអភិបពបត្តិសេចក្ដិធាតអ្នកវោបច្ច័យ
ផ្លាស់នវោបច្ច័យនឹងទៅជាអកៈទៅវាទៅជាអភិសេកៈប្រែមកថាតំកងតំកើងលើកម្ពស់ឲ្យតម្លៃកម្មវិធីអភិស័យនៅក្នុងប្រទេសកម្ពុជាយើងមានច្រើនស្ថានមានពុទ្ធាភិស័យផងមានសម្បញ្ញាភិស័យផងមានរាជាភិស័យផងមានមេត្តាបេតោភិស័យផងមានធាតុភិស័យផងមានកុលពតតាភិស័យផងនឹងកម្មវិធីបុណ្យអភិស័យនៅកម្ពុជាយើងមានច្រើនអញ្ចឹងទី1ឲ្យឈ្មោះថាពុទ្ធាភិស័យពុទ្ធាភិស័យគឺការតម្កងតម្កើងពុទ្ធពុទ្ធរូបអង្គថ្មីដែលញាតញោមជាវមកពីជាងមកត្រូវតែរៀបចំធ្វើពិធីអភិសេកព្រោះអីពោះព្រះកសាងពីឥដ្ឋពីដែកពីថ្មពីស៊ីម៉ង់តែបន្ទាប់អំពីយើងបានពុទ្ធាភិសេករួចលែងឥដ្ឋលែងដែកលែងស៊ីម៉ង់ហើយគឺជាពុទ្ធរូបស្នងព្រះអង្គជាឧទេសកចេតិយជាវត្ថុដែលយើងជាបរិស័ទត្រូវគោរពបូជានៅពុទ្ធាវិស័យតំកងតំកើងពុទ្ធទី2លោកឲ្យឈ្មោះថារាជាវិស័យរាជាវិស័យនឹងមាននៅកម្ពុជាយើងដែរបកូនណាជីវិតតំកល់លើត្បូងបច្ចុប្បន្នពីមុនមកព្រះអង្គជាប្រជារាជរាជវង្សានុវង្សទេប៉ុន្តែបន្ទាប់ពីបានរាជាភិស័យទៅក្លាយទៅជាស្ដេចផែនដីណានឹងយើងហៅថារាជាភិស័យហើយបើកូនចៅរាជវង្សានុវង្សដែលគេរៀបអាពាហ៍ពិពាហ៍ក៏គេហៅថារាជាភិស័យដែរនឹងមួយដែរទៅអមួយទៀតនឹងយើងឲ្យឈ្មោះថាសាមញ្ញភិស័យសាមញ្ញភិស័យនឹងឬធាតុភិស័យយើងអភិស័យធាតុមនុស្សសាមញ្ញទូទៅមេដាបៃដាជីដូនជីតាបុព្វការីជនដែលលោកមានឧបការៈមានគុណមកលើយើងហើយយើងនាំគ្នាលើកកម្ពស់ឲ្យតម្លៃធាតុរបស់លោកអានឹងយើងឲ្យឈ្មោះថាសាមញ្ញភិស័យឬធាតុភិស័យបបតំពីស្លាប់ទៅគ្មានសល់អីទេញោមសល់តែធាតុមកកោតទាំងអស់ទៅគ្នាហ្នឹងមកអានឹងយើងឲ្យឈ្មោះថាសាមញ្ញពិស័យអោមួយទៀតយើងឲ្យឈ្មោះថាណែមេត្តាបេតោពិស័យមេត្តាបេតោពិស័យហ្នឹងគឺអភិស័យឪពុកម្ដាយអភិស័យយ៉ាងម៉េចទៅគឺយើងនាំគ្នាធ្វើបុណ្យចម្រើនបជនហើយមានស្រោចសពសុគន្ធវារីជូនគាត់អាហ្នឹងគេឲ្យឈ្មោះថាមេត្តាបេតោពិស័យពោលពាក្យថាអភិស័យប្រែមកថាតំកងតំកើងលើកកម្ពស់ឲ្យតម្លៃបាយសាច់ស្ការភីសុគន្ធវារីអញ្ចឹងយើងនាំគ្នាបានស្រោចសពសុគន្ធវារីប្រសង់បានបាយផ្កាឲ្យពរជ័យជូនពរឲ្យមានអាយុវែងអីហ្នឹងជាដើមអានឹងយើងឲ្យឈ្មោះថាមេត្តាបេតោពិស័យណាតែដល់ឲ្យពេលគាត់លាកូនចៅទៅនៅសល់ត្រឹមតែធាតុដូចថ្ងៃហ្នឹងអញ្ចឹងអានឹងទៅជាធាតុតោពិស័យឬសាមញ្ញពិស័យវិញហើយណាអញ្ចឹងហ่ะអោមួយទៀតយើងឲ្យឈ្មោះថា
កុលពតតាពិស័យកុលពតតាពិស័យហ្នឹងមិញអាត្មាទៅមកពីអភិស័យគេហើយនេះកុលពតហ្នឹងអភិស័យមិនទៅគេកាហ្នឹងណាញោមមិញហ្នឹងទៅប្រទេសកាគេចប់ឯមិញហ្នឹងថ្ងៃនេះកា2រោងហើយបន3រោងព្រឹកមិញ1រោងល្ងាចនេះ2រោងកា2រោងថ្ងៃមុនខួបកំណើតគេក៏គេមុនទេដែរញោមហើយថ្ងៃកាលពីឆេងមេគឺមុនទៅទេនៅម៉ងពួកគេថាអូវគាត់ចូលចិត្តស្ដាប់ដឹកគុណទេដល់ឥឡូវគេយកអូវគេទៅបញ្ចុះនៅម៉ងហើយមុនទៅទេនៅម៉ងនឹងទៀតអស់ហើយញោមអាត្មាទេគ្រប់អស់ហើយនៅប្តីប្រពន្ធគេឆ្លោះគ្នាគេហៅទៅទេទៀតទេឥឡូវនោះយ៉ាងញាតញោមពុតបរិស័ទនៅពេលដែលញាតញោមរៀបចំគូសកលកូនចៅប្រុសស្រីបានគ្នាជាគូស្វាមីភរិយាអានឹងយើងហៅថាកុលពតតាពិស័យហេតុអីបានយើងហ៊ានហៅថាកុលពតតាពិស័យព្រោះពេលកាលហ្នឹងមិនមែនស្ងាត់ស្ងៀមទេញោមម៉ែទុកឪពុកដាក់ចាស់ទុំតកោរៀមច្បងមកជុំជុំជួបជុំគ្នាឲ្យពរឲ្យជ័យញោមឃើញទេពេលគេប្រវល់ប្រពល់គេបាយកាស្រាមែនទេញោមអាហ្នឹងហើយអភិស័យញោមអាហ្នឹងពេលកាបើមិនតាន់កាកូនស្រីគេឲ្យចូលម្លប់អ្នកញោមកូនស្រីគេឲ្យចូលម្លប់អញ្ចឹងពេលចូលម្លប់ហ្នឹងគេនិមន្តព្រះសង្ឃទៅសូត្រមន្តឲ្យពរឲ្យជ័យអាហ្នឹងគេហៅថាកុលពតតាភិស័យដែរដល់កូនប្រុសកូនប្រុសពេលទៅបួសញោមអាពេលបួសហ្នឹងណាពេលបួសហ្នឹងគេធ្វើថ្មិញបំពេញលក្ខព្រះសង្ឃជាយន់តោឲ្យពរឲ្យជ័យអាហ្នឹងគេហៅថាកុលពតតាភិស័យដែរបុរាណណាញាតញោមបុរាណលោកបញ្ជាក់ថានរជនណាបានបួសពេលកាមិនបាច់ធ្វើថ្មិញក៏បានដែរហេតុអីព្រោះយើងធ្វើបានធ្វើថ្មិញពេលបួសនឹងរួចហើយអាហ្នឹងបើយើងធ្វើតាមទំនៀមតែបើធ្វើតាមផ្សេងដោយវត្តខ្លះលោកគាត់ណាហែឡើងពីហើយបួសតែម្ដងសូត្រមន្តនឹងសូត្រមន្តធម្មតាទេគ្មានធ្វើថ្មិញពេញលក្ខអីទេអាហ្នឹងរឿងផ្សេងអាយខ្ញុំបាទអញ្ចឹងពេលដែលកូនប្រុសហ្នឹងចេញទៅបួសគេមានធ្វើពិធីធ្វើថ្មិញពេញលក្ខគេហែគេហោមហែជុំវិញព្រះវិហារពីដើមមកគេចេះសេះសរទៀតនោះដោយតូតាសិនស៊ីសមុទ្រក៏ជឿថាណែបងជីសេះសរស្រីល្អទូត្រៃអញ្ចឹងអាហ្នឹងគេហៅថាកុលពតតាពិស័យដែរនឹងអាមារាប់ណាខ្ញុំរាប់ឲ្យអស់អោមួយទៀតគេហៅថាចេតយញ្ញាពិស័យគឺការអភិស័យចេតដីកលែងតនេះអាត្មាសូមបញ្ញាអារម្មណ៍ញាតញោមបន្តិចថាកលែងខ្លះគាត់មិនប្រាប់ថាអភិស័យចេតដីទេគាត់ប្រាប់ពាក្យថាឆ្លងចេតដីញោមបើហៅឲ្យត្រូវកុំហៅឆ្លងណាញោមអភិស័យពូចេតដីនេះស្មើនឹងព្រះមហាអង្គដែរជាតំណាងឲ្យពុទ្ធយើងមិនដែលឆ្លងព្រះទេយើងមានតែអភិស័យព្រះមែនយ៉ាងញាតញោមអញ្ចឹងបើចេតដីនេះតំណាងឲ្យពុទ្ធយើងគួរតែប្រើពាក្យថាអភិស័យចេតដីលើកតម្កងតម្កើងចេតដីហ្នឹងឲ្យទៅជាអ្វីឲ្យទៅជាសរណដ្ឋានឲ្យទៅជាបូជនីយដ្ឋានឲ្យទៅជាសង្វេកនិយដ្ឋានអ្នកញោមឯងអញ្ចឹងហ่ะ
ទី1សក្តិណៈឋានកន្លែងជាទីពឹងទីរលឹករបស់យើងទាំងអស់គ្នាញាតិញោមចេតដីនេះស្មើនឹងពុទ្ធដែរណាញោមព្រោះញោមដឹងហើយថាបន្ទាប់អំពីពុទ្ធព្រះអង្គលោកបរិនិព្វានទៅព្រះអង្គលោកទុកវត្ថុតាង5យ៉ាងឲ្យយើងទាំងអស់គ្នាក្នុងនឹងមានចេតដីនឹងមួយដែរអញ្ចឹងចេតដីប្រើឲ្យត្រឹមត្រូវយើងប្រើពាក្យថាអភិសេកចេតដីចេតដីនឹងធ្វើពីឥដ្ឋធ្វើពីថ្មធ្វើពីស៊ីម៉ងត៍ប៉ុន្តែបន្ទាប់អំពីយើងបានអភិសេកទៅលែងជាឥដ្ឋជាខ្សាច់ជាថ្មលែងដែកលែងជាស៊ីម៉ងត៍ហើយគឺជាតកតាងតំណាងឲ្យព្រះពុទ្ធសាសនាញាតិញោមអាចធ្វើជាសក្ការៈឋានបានជាទីពឹងទីរលឹករបស់ញាតិញោមបានចេះចុះបើកណាធ្វើដាក់ធានម៉ែឪកណាអានឹងសក្ការៈឋានដែរថាសក្ការៈដែរជាទីពឹងទីរលឹកដែរញោមអញ្ជើញទៅណាមកដែរជិះកាត់ទៅឃើញចេតីហ្នឹងអូចេតីហ្នឹងដាក់ធានម្ដាយខ្ញុំដាក់ធាតុឪពុកខ្ញុំដាក់ធាតុចេតូនចេតាខ្ញុំនឹកឃើញចេតូនចេតាផ្លែតក៏ឃើញចេតីមែនយ៉ាងញាតិញោមហ្នឹងហ្នឹងចេតីអោមួយទៀតចេតីហ្នឹងអភិស័យឲ្យទៅជាសក្ការៈឋានហើយឲ្យទៅជាបូជនីយឋានបូជេតពន្តិចេតយ៉ាងឋានំកលែងណាដែលដល់នៅការគោរពបូជាកលែងនោះឲ្យឈ្មោះថាចេតីអញ្ចឹងកលែងចេតីបន្ទាប់អំពីយើងអភិសេកហើយទៅជាបូជនីយឋានហើយកលែងដែលញាតញោមគួរគោរពបូជាហើយញាតញោមឯចេតីនេះមានគុណអនន្តណាស់មានអានិសង្សច្រើនណាស់មានប្រយោជន៍ណាស់សម័យថ្ងៃមួយព្រះសារីបុត្រសួរពុទ្ធថាផន្តេភគវីបើបរិស័ទសប្បុរសប្រុសស្រីចង់កសាងចេតីតើគួរកសាងនៅណាព្រះសម្មាសម្ពុទ្ធថាឲ្យកសាងនៅផ្លូវបែកជា4ផ្លូវបែកជា3ហេតុអីបានជាចាំបាច់កសាងចេតីនៅផ្លូវបែកជា4ផ្លូវបែកជា3កន្លែងមានមនុស្សអ៊ូអរច្រើនតែក្នុងនៃចង់ឲ្យមានការគោរពញាតិញោមចង់ដឹងសេចក្តីនឹងច្បាស់អាចទៅបើកមើលក្នុងមហាបរិនិព្វានសូត្របាននៅលោកបច្ចៈច្បាស់ជាងអាត្មាដែលទៀតអាត្មាគ្រាន់តែយ៉ៗសង្ខេបខ្លីៗយកមកឲ្យញាតិញោមតានិយាយស្ដាប់តែប៉ុណ្ណឹងឯងចេតីបើកសាងឲ្យត្រឹមទៅគឺកសាងផ្លូវបែកជា4ព្រោះអីព្រោះផ្លូវនឹងមានមនុស្សចេញចូលច្រើនអាត្មាធ្លាប់ទៅប្រទេសសរីលង្កាញាតិញោមវងមូលគេនៅប្រទេសសរីលង្កាឲ្យតាកន្លែងណាវងមូលគឺកន្លែងនឹងចេតីមកវងមូលគឺចេតីប្រជាជនគេពេលដែលគេធ្វើដំណើរមកដល់កន្លែងចេតីវងមូលហ្នឹងញោមបើអ្នកជីកឡានគេជីកមកដល់ហើយគេឈប់ងក់ចុចកញ្ចក់ចុះលើកដៃសំពះ3ដងហើយបានគេធ្វើដំណើរយឺតយឺតយឺតបន្តទៅទៀតអ្នកជីកម៉ូតូមកដល់កន្លែងហ្នឹងបើគេដោះមួកគេបើគេពាក់មួកគេដោះមួកគេមកដល់គេឈប់ពីលើម៉ូតូនឹងងក់ទៅគេចុះលើកដៃសំពះ3ដងបានគេជិះម៉ូតូយឺតយឺតនឹងបន្តទៅទៀតផុតពីចែកដៃទៅបានគេជិះលឿនអ្នកជិះកង់មកដល់កន្លែងហ្នឹងគេចុះបដើគេលើកដៃថ្វាយអង្គមពោតពោតហើយគេទៅផុតបានគេជិះបន្តទៀតដូចខ្មែរយើងពីដើមអញ្ចឹងញោមខ្មែរយើងពីដើមឲ្យទៅដល់វត្តចូលដល់ក្នុងវត្តគឺជិះកង់ត្រូវចុះបដើមិនអញ្ចឹងញោមចាស់ចាស់ច្រើនធ្វើសាក់អីចូលដល់វត្តត្រូវដោះមួកដោះឈ្នួតចូលដល់វត្តជិះកង់ជិះម៉ូតូត្រូវចុះបដើនឹងពីដើមហេតុអី
ពោលដល់យើងឲ្យតម្លៃអើឲ្យតម្លៃយើងគោរពអញ្ចឹងដូចគ្នាអញ្ចឹងដែរព្រះអានន្ទលោកសួរថាតើចាដីយើងគួរកសាងនៅឯណាថាគួរកសាងនៅផ្លូវបែក9ហើយបើចាំបាច់ទៅកសាងនៅឯហ្នឹងថាកន្លែងហ្នឹងមានមនុស្សអ៊ូអរច្រើនចង់ឲ្យមនុស្សហ្នឹងគោរពឲ្យតម្លៃចាដីហ្នឹងអញ្ចឹងចាដីហ្នឹងទៅជាបូជនីយថាកន្លែងដែលយើងគោរពបូជាហើយញាតិញោមសូត្រមើលញោមវន្តាមិជេតយ៉ាងសាពាំងសាបឋាននេសុបតតិតាំងសារីរកធាតតមហាពុទ្ធពុទ្ធរូបังសកលังសាទីខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមចេតីឃើញទេអ្នកក៏យើងយកថ្វាយបង្គំចេតីនឹងខ្លាយទៅជាបូជនីយថាញ៉ឹងបានជាយើងនាំគ្នាត្រូវរៀបចំពិធីនឹងអភិសេកគេហៅតែចេតយញ្ញាពិសេកឲ្យទៅជាបូជនីយថានឹងមួយទៀតអើឲ្យទៅជាអីទៀតឲ្យទៅជាសង្ឃវេកនិយថាកលែងសង្ឃវេនៅប្រទេសឥណ្ឌាមានសង្ឃវេចនៈថានឹងច្រើនណាស់ញោមកលែងព្រះអង្គប្រសូតឧជាលំវិនីកលែងព្រះអង្គបានត្រាស់ដឹងអីហ្នឹងគឺកលែងព្រះអង្គវេនៅពេលនោះសិតតែជាសង្ឃវេចនៈថាណាស់ប៉ុន្តែយើងកសាងចេតិយយើងអភិសេកដោយសារឲ្យកលែងនឹងឲ្យទៅជាសង្ឃវេចនៈថាដែរហេតុអីពូចៅដីគេមិនដែលដាក់មនុស្សរស់ហើយញោមមកចៅដីគេមិនដែលដាក់មនុស្សរស់ហើយទីដាក់អ្នកណាទៅគេដាក់តែអ្នកស្លាប់ហើយនឹងដាក់តែធាតុរបស់អ្នកស្លាប់នឹងទេមិនយ៉ាងអញ្ចឹងកលែងនឹងជាកលែងសង្ឃវេចនៈថាណាញោមមកបើឲ្យត្រឹមឲ្យត្រូវណាអត់មានទៅធ្វើរឿងអីតែប្រទេសតែផ្ដាស់មិនសមរម្យនៅកន្លែងចេតិយនឹងទេអូគឺជាតំណាងឲ្យព្រះពុទ្ធផងកន្លែងយើងគោរពបូជាផងជាទីពឹងទីឥឡឹករបស់យើងផងជាកន្លែងសង្វេកផងសង្វេកអីមិនទៅសង្វេកថាទីបំផុតទៅកន្លែងចុងក្រោយរបស់យើងគឺកន្លែងហ្នឹងហើយមែនទេញោមអង្គនុញោមមានផ្ទះប្រមាណមកជីវិតញោមមានផ្ទះប្រមាណមានផ្ទះ3ផ្ទះចាស់ផ្ទះថ្មីហើយផ្ទះចុងក្រោយផ្ទះណាផ្ទះចាស់ហ៎ផ្ទះយើងនៅរាល់ថ្ងៃនេះផ្ទះចាស់ហើយចាស់ផ្ទះថ្មីកន្លែងណាដល់ក្តារមឈូសញោមគេមិនថាអញ្ចឹងមិនលើកសពដាក់ផ្ទះថ្មីមិនអញ្ចឹងហើយចាស់ផ្ទះចុងក្រោយគឺម៉ងគឺប្រាងគឺស្ដោបគឺចែកដីនឹងហើយអត់មានលឺពីកន្លែងណាទៀតទេតែចូលដល់កន្លែងហ្នឹងគឺអស់ហើយនៅតែនឹងញោមអញ្ចឹងហ่ะអញ្ចឹងចែកដីនេះគឺជាសង្ឃវេចនៈឋានកន្លែងដែលយើងត្រូវនាំគ្នាសង្ឃវេថាទីបំផុតទៅអាត្មាអញត្រូវនៅនឹងដែរប៉ុន្តែមនុស្សគ្រប់គ្នាមិនមែនសិតបាននៅក្នុងចែកដីទេណាញោមហ่ะលឺហើយញោមអ្នកអង្គតនោះតើអ្នកមានបុណ្យដែរបើអត់មានបុណ្យទេណាញោមគេដាក់ក្តារមកប្រទេសមកដាក់សាំងអាស័យមកសន្លឹកដាក់អាស័យមកដើមឆ្កុយជ្រុងផ្ទះទៅដូចកតោឆ្លងកែបអញ្ចឹងមែនណាញោមដូចកតោឆ្លងកែបអញ្ចឹងនឹងបើអត់បុណ្យណាគេដាក់កំប៉ុងដោះគោទៅដាក់ដីខ្សាច់បែបកំប៉ុងហ្នឹងទៅបានធូប3សរសៃទៅហ្នឹងតាំងពីអាកំប៉ុងដោះគោហ្នឹងសរហូតដល់កំប៉ុងដោះគោហ្នឹងពុកទៅវិញទៀតនៅតែប៉ុណ្ណឹងនឹងអ្នកអត់បុណ្យតែអ្នកគេមានបុណ្យណាញោមកូនចៅគេធ្វើចេតិយជូនសំរុំស្កឹមស្កៃអូគួរជាទីជ្រះថ្លាប៉ុន្តែ
ញាតិញោមទាំងអស់គ្នាញោមទៅចាំថាចេតិយនេះគឺចាក់ជាសង្ឃវេជនឋានកលៃសង្ឃវេរបស់យើងទាំងអស់គ្នាយើងត្រូវតែនាំគ្នាគោរពប្រតិបត្តិត្រឹមត្រូវណាឲ្យបានត្រឹមត្រូវទើបឈ្មោះថាដំកងដំកើងលើកកម្ពស់ឲ្យតម្លៃញោមមនុស្សតបថ្ងៃចូលចិត្តណារឿងគេឲ្យតម្លៃមែនទេញោមញោមអើយអ្នកខ្លះភៀវញោមតាមស្រួលនឹងឯងបានទៅសាពះជំនាបសួរគេឲ្យចូលរោងប៉ុនគេប្រកាន់ឯងទៀតអីមើលវាចេះប្រាប់ប៉ុនឯងបានឯងមកដល់រោងប៉ុនមកដល់ផ្ទះប៉ុនកំឲ្យវាស្ដីរកឯងមិនបានគឺគេប្រកាន់ណាហ្នឹងពួកគេចង់ឲ្យយើងនឹងឲ្យតម្លៃគេមនុស្សភាគច្រើនគឺចង់ណាបានតម្លៃគេឲ្យប៉ុន្តែពេលខ្លះយើងចង់បានតម្លៃខ្លួនយើងតែយើងមិនបានឲ្យតម្លៃគេមិនឲ្យតម្លៃអ្នកដទៃអញ្ចឹងបើយើងចង់ឲ្យគេឲ្យតម្លៃយើងតើតែយើងឲ្យតម្លៃគេដែរបើយើងចង់ឲ្យគេគោរពយើងតើតែយើងគោរពគេវិញដែរមិនយ៉ាងញាតិញោមញោមឃើញមហឹកមុនណឯងឯដំណាពាក់តំណប់ជើងឡើងលើពហិរនោះមិនឃើញគេដកតំណែងចោលឃើញសម្ដេចហ៊ុនសែនប្រកាសតែប្រមាណមកដកតំណែងចោលខ្វោកនឹងដោយសារអីដោយសារមិនឲ្យតម្លៃមិនគោរពពាក់តំណប់ជើងឡើងលើពហិរអអានឹងវាយ៉ាងណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទគាត់ចង់បានតែតម្លៃខ្លួនគាត់ប៉ុន្តែភ្លេចឲ្យតម្លៃដល់កលៃសការៈបូជាហើយពហិរវណ្ណសំអីពាក់តំណប់ជើងឡើងនោះញោមញោមអើយសំអីអញ្ចឹងបាបកម្មឲ្យផលមិនបាច់ចាំជាតិក្រោយទេឃើញហ៎នឹងបាបកម្មមិនចាំជាតិក្រោយទេគេដកតំណែងចោលខ្វោកភ្លាមហ្មងអានឹងរឿងអីរឿងយើងមិនឲ្យតម្លៃនៅសរណឋានបូជនីយឋានអញ្ចឹងចេតិយនេះក៏យើងអភិស័យបានដែរគេហៅថាចេតយញ្ញាភិស័យព្រោះរបស់របស់ទានញោមពុទ្ធបរិស័ទយាយតាទាំងឡាយយើងសិតតែមានតម្លៃរៀងរៀងខ្លួនបាទដូចថ្ងៃហ្នឹងអញ្ចឹងកោតនៅក្នុងបដាបដារាជវត្តមកកណោកោតទាំងអស់ហ្នឹងឆ្អឹងទាំងអស់ហ្នឹងបើក្រៅពីកូនគាត់ក្រៅពីសាច់ញាតិគាត់ឲ្យអ្នកដតីតទេគេអត់យកបងមែនទេញោមបងទៅនោះញោមញោមបើដើរតាមផ្លូវឃើញគេជ្រូកសាច់ជ្រូកមួយគីឡូអីឬហេឬអត់បើឃើញគេបោះកំប៉ុងគោជុលអីហ្នឹងចោលឬហេឬអត់ចាំបើគេជ្រូកខ្មោចទាំងមូលហ្នឹងឬដែរអត់ទេតមិនដឹងតែគេមិនរើសទេគេខ្លាចទៅទៀតតាមចូលគេដាក់អំបិលលាយជាមួយនឹងកនមួយ3ចេរមួយ3ចេរឲ្យឆ្ងាយរគេខ្លាចទៅទៀតញោមឃើញមើលប៉ុន្តែបន្ទាប់អំពីបូជានៅសាលត្រឹមតែឆ្អឹងមិនដឹងកូនចៅម្ចាស់ដើមទៀនប្រធានដើមប៉ុននៅតែនាំគ្នាធ្វើប៉ុនអភិស័យយ៉ាងអោឡារឹកនេះទេសាអីដោយសារគាត់ដឹងថាធាតចដូនចតាមានដាបៃដាគាត់មានតម្លៃសម្រាប់គាត់មកឲ្យអ្នកដតីតទេគេអត់យកទេប៉ុន្តែបើគេសុំទិញឆ្អឹងបោះម្ចាស់ដើមទៀនប្រធានដើមបុនទិញឆ្អឹងមានដាបៃដារបស់ម្ចាស់ដើមទៀនប្រធានដើមបុនទៅធ្វើកិច្ចកម្មវិធីណាប្រមាថការទៀនបែបគាត់មិនព្រមលក់ទេមែនម្ចាស់ដើមបុនអញ្ចឹងណា
របស់ដែលមានតម្លៃអាស្រ័យទៅលើយើងឲ្យអញ្ចឹងព្រោះរបស់ហ្នឹងវាមានតម្លៃរៀងរៀងខ្លួនអញ្ចឹងបានជាយើងទាំងអស់គ្នាត្រូវតែលើកកម្ពស់ឲ្យតម្លៃហើយឲ្យតម្លៃហ្នឹងល្អហើយម៉ែយើងឲ្យយើងប្រឹងណាស់ហត់ណាស់នឿយណាស់វេទនាណាស់ដើម្បីតែអញ្ចឹងបីបាច់តាទៅសារយើងពេលដែលគាត់ស្លាប់ទៅគ្មានយកអីទៅទេញោមគោម្បែជ្រូកមាន់ទាដីស្រែចម្ការដែលជាញើសជាឈាមរបស់គាត់អត់មានយកទៅទេទុកឲ្យកូនទុកឲ្យចៅបើគាត់ស្លាប់បាត់បង់ជីវិតទៅនៅសល់តែឆ្អឹងមកកោតប៉ុណ្ណឹងណាយើងជាកូនជាចៅមិនឲ្យតម្លៃទៀតចောက်បានការលះបង់របស់គាត់ទៅទីតែម្ដងគ្មានន័យអីទេមកយ៉ាទេតដាច់មីក្រូទេដាច់ភ្លើងហើយទេតដាច់ភ្លើងហ្នឹងបានគេហៅខ្សែសុភាឥឡូវហ្នឹងគេដាក់ងាយហើយឥឡូវខ្សែសុភានេះគេហៅ idol ក្នុងមុំអ្នកចម្រៀងគេគេ idol ស្អីស្អីស្អីជំនាន់មួយជំនាន់ពីរស្អីដល់ប៉ុន្តែខ្សែសុភានេះគឺ idol ក្នុងមុំព្រោះនៅក្នុងមុំជាមួយយាយយាយអស់ដល់ថ្ងៃទៅកំពង់ចាមយាយយាយថានៅក្នុងមុំមួយកំពង់ចាមទៅស្វាយរៀងថ្ងៃមុនទៅស្វាយរៀងយាយយាយថាតែគុណនៅក្នុងមុំជាមួយកណែនៅស្វាយរៀងឯនោះទៅព្រៃវែងនៅក្នុងមុំនៅព្រៃវែងទៅមេមត់នៅក្នុងមុំនៅមេមត់ទៅម្ពិញម្សិលមិញម្សិលថ្ងៃទៅទៅម្ពិញទៅអូដំយាយនៅអូដំថាតែគុណនៅក្នុងមុំជាមួយកណែនៅអូដំដែរឥឡូវនឹងគេដាក់ងាឲ្យហើយសែមសុភាអាយដលក្នុងមុំបានងាទៀតហ្នឹងបើនៅក្នុងមុំហើយយាយយាយយកអង្គតនូមានសែមសុភានៅក្នុងមុំមួយអត់ច្រើនណាស់ច្រើនប៉ិនប្រាប់តាផងមកសំឡេងណាសែមសុភាណាយាតាប្រច័ណ្ឌណាទៅសូននៅក្នុងមុំក្នុងមុំគ្នាមកសំឡេងឯងណាប៉ិនមិនប្រច័ណ្ឌអីតាស្ដាប់ដែរស្ដាប់ទាំងពីរយ៉ាងយ៉ាងអីទេឥឡូវងាបើធေါ်យើងវិញខ្ញុំអ្វីទាំងអស់វាសុទ្ធតែមានតម្លៃប៉ុន្តែតម្លៃនោះអាស្រ័យទៅលើយើងឲ្យដោយធានឪពុកម្ដាយអញ្ចឹងបើយើងជាកូនជាចៅយើងមិនឲ្យអ្នកណាគេឲ្យមែនទេញោមត្រង់ហ្នឹងដែរយើងទាំងអស់គ្នានាំគ្នាធ្វើអភិស័យនេះគឺអញ្ចឹងឥឡូវញោមគិតមើលអាការៈ32ប្រការកេសាលោមានអ្នកការតន្តាតៈចោម៉ាំងសាំងអ្នកអរុអធិអធិមិញយ៉ាងវៈកាំងឬយ៉ាងយកកណាកឡោកាំងពេលកាំងពោផានសាំងអន្តាំងអន្តៈកណ្ណងអតរិយងក្រៃសាំងពេតាំងសេមហាពពុវលោអតាំងសេតូមេសុវសាខៃឡោសាកិលការបទិមបន្លងកន្តេអាការៈនោះញោមចាប់ពីសក់ទៅរហូតបន្ទាប់ពីស្លាប់ទៅនៅសល់អីញោមមកតួខ្លួនយើងហ្នឹងទាំងអស់គ្នាហ្នឹងបន្ទាប់ពីដាច់ខ្យល់មាត់ទៅគឺរុញចូលឡទៅនៅសល់អីនៅសល់តែឆ្អឹងទេឃើញទេមកតួខ្លួនទាំងអស់ហ្នឹងញោមមកសល់តែឆ្អឹងមួយទេក្រៅពីនឹងឆេះខ្ទេចទាំងអស់បើយើងដឹងទាំងអស់គ្នាថានៅសល់ត្រឹមតែឆ្អឹងអញ្ចឹងណាដែលជារូបធម៌ណាហើយយើងទាំងអស់គ្នាមិនឲ្យតម្លៃតាឲ្យអ្នកណាអ្នកឲ្យតម្លៃមានអ្នកខ្លះគេធ្វើគេស្មោថាមិនដឹងស្អីទេតែស្លាប់បាន100ថ្ងៃនាំគ្នាធ្វើអភិសេកទៀតហ่าគឺទៅតោះអីញោមរឿងអភិសេកហ្នឹងអភិសេកគេអភិសេកតាំងនៅរស់ហ៎យើងស្លាប់ទៅប្រមាណថ្ងៃក៏ដោយវាអត់មានទទួលរឿងអភិស័យទេព្រោះពាក្យថាអភិស័យប្រែមកថាដំកងដំកើងចុះយើងថ្ងៃយើងចង់ថ្កុំថ្កើងណាញោមហ៎មែនយ៉ាងនៅរស់ក៏ត្រូវការថ្កុំថ្កើងដល់ឲ្យស្លាប់ទៅវិញក៏ត្រូវថ្កុំថ្កើងដូចគ្នាអញ្ចឹងញោមមកធ្វើបន់អភិស័យប្រមាណដងគេតែធ្វើទៅកុំឆោត
មានអ្នកខ្លះគេថាបើតឹម100ថ្ងៃមិនទាន់3ឆ្នាំហើយគេមិនឲ្យអាវិស័យខ្មោចនៅខ្មោចឆៅឯងមិនទាន់ឆ្អិនទេព្រោះមានអាខ្មោចឆ្អិនខ្មោចឆៅទេណាបើអត់ឆ្អិនហ្នឹងមកឆេះមែនទេញោមអូតើខ្មោចឆ្អិនខ្មោចឆៅអត់មែនទេញោមនៅប្រៃកបាស់គេប្រកាន់ណាប្រៃកបាស់មែនញោមបើធៀបនឹងមិនទាន់បានឡើងសាលាម្ដងទេគេយកគេអត់ឲ្យចូលដាក់គេឲ្យដាក់ក្នុងចេតិយឯងគេប្រកាន់អញ្ចឹងមកបាទលោកបែបលែងអីឲ្យញោមមកថ្វាយទៅប្រាប់ច្រើនគ្នាទៅលែងអីមានតែខ្លះប្រកាន់ដល់អញ្ចឹងញោម7ថ្ងៃ100ថ្ងៃនេះអភិស័យបានទេតោះ3ឆ្នាំអត់ទេញោមគ្មានក្បួនខ្នាតទេណាបញ្ជាក់អញ្ចឹងដែរពាក្យថាអភិស័យតំកងតំកើងយើងនៅរស់យើងចំថ្កុំថ្កើងណាបនអត់ឲ្យគេលើកតំកើងមែនទេញាតិញោមមិនចូលចិត្តទេរឿងគេបង្អាប់គេបង្អោនអញ្ចឹងដូចគ្នាដែរធៀបមេដាបៃដាបបការីជនយើងអត់តតោះអីរឿងធ្វើ100ថ្ងៃ7ថ្ងៃហើយឬមិនហើយទេឲ្យតែយើងចង់អភិស័យបើអភិស័យនេះយើងអាចអភិស័យបានទាំងនៅរស់ហើយនោះហ្នឹងចុះវាតតោះអីគ្រាន់តែស្លាប់ទៅសល់តែឆ្អឹងមកកោតនោះអញ្ចឹងពុទ្ធបរិស័ទនិយាយថាពេលណាដែលយើងបានតំកងតំកើងអញ្ចឹងអត់ដងអត់ដំហើយរុងរឿងហើយអើពោប្រពន្ធព្រះអង្គលោកសម្ដែងអំពីពេលវេលាដែលយើងត្រូវតបស្នងសងគុណម៉ែឪមានច្រើនសន្តានមកមានច្រើនសន្តានទី1យើងអាចលើកកម្ពស់ដំណងដំណកងម៉ែឪបានតាមរយៈការធ្វើប្រចាំថ្ងៃអានោះយើងហៅថានិច្ចកម្មទៅកាលវេលាដែលយើងអាចលើកដំណងគាត់ទី1យកឲ្យឈ្មោះថាធ្វើជានិច្ចកម្មថានិច្ចកម្មធ្វើមិនទៅយើងលើកដំណងកងម៉ែឪប្រចាំថ្ងៃធ្វើមិនទៅស្ដាប់ប្រកបគាត់បំរើគាត់នេះអានឹងតំកងតំកើងហ្នឹងឧបធម្មបច្ច័យ4តើគាត់នឹងឲ្យតំកងតំកើងកាលនិច្ចកាលប្រចាំថ្ងៃហោមួយទៀតតំកងតំកើងតាមរយៈអីតាមរយៈវរោកាលពេលដល់សំគួរណាមួយឧទាហរណ៍បងបងអាចសិតអ្នកធ្វើការងារឆ្ងាយឆ្ងាយតើមានចូលឆ្នាំតើមានអីបាទយើងទៅនេយើងអាពេលទៅនេណាយើងនាំគ្នាងូតទឹកក្រៅស្រងប្រះនៅផ្ទះហ្នឹងណាយើងស្រងប្រះនៅផ្ទះឲ្យគាត់ហ្នឹងយើងជូនបាយទឹកនំចំណីដល់គាត់ហ្នឹងអាហ្នឹងឯងគេហៅថាលើកតម្កើងក្នុងវរោកាលគឺពេលដ៏សំគួរអាមួយសម្រាប់យើងណាព្រោះយើងសិតតែរវល់មានការងាររៀនខ្លួនដល់តែពេលទី3គេហៅថាសន្តរកាលអូសន្តរកាលហ្នឹងគឺពេលវេលាដែលវាគាត់ជួនឧទាហរណ៍គាត់ជួនតែម៉េចអេថាមកនោះគ្មានម្ណងណែលើកតម្កងកោងគាត់ទេមកនោះថាខ្មោចគ្មានម្ណងមកជួនលុយជួនកាយទេមកនោះមកធ្វើការងារស្រុកហ្នឹងប៉ិនជិះកាត់ស្រុកឲ្យចូលផ្លែទៅណែញោមជិះកាត់ស្រុកកំណត់ភូមិកំណត់ឲ្យចូលផ្លែទៅហេតុតែអញ្ចឹងឃើញម៉ែឃើញអ៊ំអើជួនបច្ច័យម៉ែ200,000ជួនបច្ច័យអ៊ំ200,000អេអ៊ំនៅនឹងដែរជួនអ៊ំ200,000ទៀតទៅខ្ញុំឃើញនេះតំកងតំកើងអានោះដូចចៃដន់ដូចចៃដន់មួយទៀតហ្នឹងលើកតំកងតំកើងគាត់តាមរយៈអីគេហៅអាសន្នកាពេលមានភ័យមានអាសន្ននេះខ្ញុំពេលវេលាដែលមានភ័យមានអាសន្ននេះក៏ជាពេលវេលាដែលយើងលើកតំកើងគាត់ដែរខ្ញុំពេលខ្ញុំនៅតូចតូចតែយើងភ័យយើងមិនស្រែកពេលមានអាសន្នស្រែករកអ្នកណាមិនម៉ែអើយជួយផងអើយអើយជួយផងមែនទេបើពេលដែលមានអាសន្នណាបានម៉ែបានអើយនៅចិត្តនឹងយើងកក់ក្ដៅកក់ក្ដៅចំណែកឯម៉ែអើយវិញដូចគ្នាអញ្ចឹង
ពេលដែលគាត់មានអសន្នក៏អត់មានរកអ្នកណាខាវពីកូនទេមិនអញ្ចឹងនិយាយតាតាទាំងអស់គ្នាពេលមានភ័យអសន្នរកណាមិនរកកូនបើរកសែមសុភាសែមសុភានោះអង្គប្រៃនោះនឹងងំមកដល់និយាយអ្នកដាច់ចាល់មិនមិនអញ្ចឹងយើងមានណាមានកូនហ្នឹងហើយយើងគ្រាន់តែពេលមានភ័យមានអសន្នយើងកូនចៅសាមគ្គីគ្នាមនីមនីសវាសតិញមើលបីបាច់ថែរសាសង្គ្រោះគាត់ឲ្យតាន់ពេលតាន់វេលានេះអានេះហើយគេហៅថាអាសន្នកាលអូហើយពេលវេលានឹងសំខាន់ណាស់វិសេសវិសាលណាស់ចាំបាច់ណាស់ញោមពេលមានភ័យមានអសន្នហ្នឹងគឺពិសេសវិសាលណាស់ញោមអានឹងដូចពេលយើងកំពុងហេវអញ្ចឹងណាញោមកំពុងស្រេកទឹកអញ្ចឹងណាអឺគេឲ្យទឹកមកឆ្អែតហ្នឹងដឹងគុណគេដូចសម័យប៉ុលពតអញ្ចឹងញោមសម័យប៉ុលពតឲ្យឯងពងឃ្លានបាយចំដៃពូងាត់បានគេឲ្យបាយកកមកដុំនឹកឃើញគុណគេអានឹងញោមអសន្នកាលពងមានអសន្នអន់ក៏ពងភ័យពងព្រួយគេមកយកអាសាអ្នកយើងដឹងគុណគេណាស់ញោមអញ្ចឹងកូនចៅពេលដែលយើងបានសាមគ្គីគ្នាពេលម៉ែឪមានអសន្នយើងជួយគាត់ពេលហ្នឹងគេឲ្យឈ្មោះថាលើកតម្កើងគាត់ដែរលើរេញោមហើយចោះបលូម៉ែឪមានអសន្នកុំអើយមានកូនណាមកអើមកពើមួយញាតិញោមឧទាហរណ៍នេះណាពេលឈឺឈឺត្រូវយកទៅពេទ្យអត់មានមួយប្រចាំមួយមួយប្រចាំមួយមួយប្រចាំមួយឈ្មោះថាលើកតម្កើងគាត់ទេអញ្ចឹងណាញោមអ្នកអង្គតនោះអត់ទេគេដែរអញ្ចឹងគាត់ដែរយើងយកចិត្តទុកដាក់មើលបីបាច់ថែឯសាគាត់នៅពេលដែលគាត់កំពុងមានអាសន្នហ្នឹងនៅក្នុងអាសន្នកាលហ្នឹងគាត់ឈ្មោះថាលើកតម្កើងដែរមួយទៀតលោកឲ្យឈ្មោះថាមរណកាលយើងអាចលើកតម្កងតម្កើងគាត់តាមរយៈពេលដែលគាត់ស្លាប់បាត់បង់ជីវិតទៅនេះដូចម្ចាស់បុណ្យហ្នឹងត្រូវហើយគាត់ណែអ្នកស្លាប់មិញញោមមានប្រមាណនោះនោះអ្នកសម្ញ្ញាពិស័យពុទ្ធាពិស័យនាងអានញោមនាងអានញោមនួនរនបាសក់ខែមថនហៅតូចសម្ញ្ញាពិស័យជូនយាយម្ដាយអ៊ូសរឹមលោកឪពុករតនេនលោកឪពុកនងសួងបាសិកាណាន់អេបាសិកាណាក់អោបាសិកាអ៊ូចរូនេះពេលដែលគាត់លាយើងកូនចៅទៅយើងនៅតែតំកងតំកើងគាត់អញ្ចឹងអាហ្នឹងហើយគេហៅថាមរណកាលឃើញទេអូហើយកុំកាងដងអដំដបាយហើយអាក្អាយហើយព្រោះអីព្រោះការដឹងគុណតបគុណរបស់យើងយើងចេះលើកកម្ពស់យើងឲ្យតម្លៃគាត់ទោះបីជាគាត់បានលាយើងទៅក៏យើងនៅតែឲ្យតម្លៃហើយដល់ពេលអដងអដំមិនមែនអដងអដំតែគាត់ទេណាយើងអដងអដំដែរអដងអដំហ្មងយើងបានលើកតម្កងតម្កើងម៉ែឪយើងយើងឥឡូវគាត់កុំកើបូដានលោកពៀពៀថាលើកអ្នកមុនថ្កើងអ្នកក្រោយអីមិនយល់យល់លើកអ្នកមុនថ្កើងអ្នកក្រោយទៅអីមិនយល់នៅយើងបានលើកតម្កងតម្កើងម៉ែឪយើងមិនមែនកុំកើតែគាត់ទេណាយើងនឹងកុំកើកុំកើតាមរយៈអីតាមរយៈអ្នកដតីគេមើលមកថាអឺមើលកូនចៅគេគេចេះសាមគ្គីគ្នាធ្វើបុណ្យអបិស័យម៉ែគេដំណងញោមមើលនេះអំពើល្អណាស់ញោមណាអត់មានពណ៌អត់មានក្លិនអត់មានរសជាតិទេប៉ុន្តែអំពើល្អនេះយើងទៅណាមកណាក៏ជួបតែរឿងល្អល្អដែរអាត្មាដើរទេសនារាល់ថ្ងៃមុនទៅគ្រប់កន្លែងគេថាតែគុណណាស់មុនទៅយើងយកកូនសិស្សពីរបីនាក់ឯទៅកុំឲ្យស្ងាត់ឡានក្រៃលោកគេអមេចអាម៉ាគេស្អប់គេពើមនឹងគុណអីទៅថាមិនដឹងយកទៅធ្វើអីទេ
ពួកអាត្មាមិនដែលទៅធ្វើទុកបុកម្នេញអ្នកណាផងគាត់ទៅប្រាប់ឲ្យវាត្រូវតាញោមមើលមើលដោយអាត្មាមាត់ម៉ាំងម៉ាំងអញ្ចឹងសំអ្នកណាគេមុនទេមែនទេញោមអើសំដីផ្អែមផ្អែមណាស់ហ្នឹងគេលោកមានគេចូលចិត្តសំដីផ្អែមហើយចូលសំដីម៉ាំងម៉ាំងដោយអាត្មាសំអ្នកណាគេមុនទេប៉ុន្តែទីបំផុតរកពេលទំនេរមិនឃើញទេញោមហេតុអីម៉ោង2អ្នកស្ដាប់ហ្នឹងគាត់យល់ថាសំដីហ្នឹងគឺសំដីចង់ឲ្យល្អញាតិញោមមកសំដីដែលចង់បានប្រយោជន៍ពីយើងហើយសំដីដែលគេចង់ឲ្យយើងល្អខុសគ្នាអ្នកដែលគេចង់បានប្រយោជន៍ពីយើងគេត្រោយើងរហូតបាទបាទបាទហូតអូប៉ុន្តែបើគេចង់ឲ្យយើងល្អគឺគេប្រាប់ការប៉ិតមកយើងហើយយើងធ្វើខុសគេប្រាប់ថាខុសអញ្ចឹងញាតិញោមពុទ្ធបរិស័ទអាត្មាសំដីត្រង់ត្រង់អញ្ចឹងមកអំពីញាតិញោមថាមកឡោពីលោកចង់ឲ្យយើងល្អចង់ឲ្យយើងធ្វើនឹងទៅមានណាគេស្អប់គេពើមានញោមទៅណាគេស្គាល់ហ្នឹងអ្នកស្គាល់ច្បាស់ជាងគេពួកអ្នកដាច់ពេលមកសុំអង្គហ្នឹងស្គាល់ច្បាស់ជាងគេទៅមកមិនសើមិញបានសពមួយនៅតាពាំងវែងខ្វាវញោមអត់ក្តាមឈូសអត់អីហ្នឹងមកសុំបរិហិតប្រហែលហ្នឹងឲ្យទៅជួយក្តាមឈូសមួយឲ្យអង្គឲ្យលុយឲ្យកាក់អីហ្នឹងទៅដោះស្រ័យទៅតែមិនដឹងបានអីបូជាមិនអីមិនបានសួរនាំផងមានញាតិច្រើនណាស់ញោមអញ្ចឹងពុទ្ធបរិស័ទយាយតាសាទរសំបរោះផងទាំងឡាយបើយើងធ្វើតែអំពើល្អយើងប្រកបជួបតែរឿងល្អល្អដូចគ្នាអញ្ចឹងណាបងប្អូនម្ចាស់ដើមទានប្រធានដើមបុណ្យម្ចាស់សម័យបុណ្យបានលើកតម្កងតម្កើងម៉ែឪយើងធាតចដូនចតាបុព្វការីជនយើងយើងនឹងក៏អដងអដំយើងនឹងក៏កុំថ្កើងដែរកុំថ្កើងអ្ហ្មេចទៅកុំថ្កើងអ្នកដតីគេមើលឃើញកម្រូល្អរបស់យើងគេមើលឃើញកាត់តាញ់យោកតវិទិទេថាទីតាធរពីសំណាក់យើងនេះឯងដែលថាកុំកាត់ញាតិញោមគ្មានអីល្អជាងអំពើល្អទៀតទេមែនទេញោមវាគ្មានអីល្អជាងអំពើល្អនឹងទៅទៀតទេពេលខ្លះអំពើល្អយើងធ្វើទៅគេមើលមិនសូវឃើញមែនប៉ុន្តែអ្នកដតីមើលឃើញឬមិនឃើញជ្រឿងរបស់គេតែសំខាន់គឺវាល្អសម្រាប់ខ្លួនយើងទៅបានណាណោដូចអាត្មារាល់ថ្ងៃចឹងដើរធ្វើផ្ទះគុណធម៌ចែកក្តាមឈូសចែកអង្គអ្នកណាគេមើលមកអាត្មាយ៉ាងម៉េចមើលទៅប៉ុន្តែអាត្មាដឹងថាធ្វើទៅវាល្អមកជួយគ្នាការចេះជួយគ្នានេះគឺជារឿងល្អត្រង់អ្នកណាគេថាយើងធ្វើយកមុខអ្នកណាគេថាចង់ល្បីអីថាទៅរឿងរបស់គេគេមិនមែនយើងទេមែនទេញាតិញោមគេមិនមែនយើងគេមិនដឹងអូដោយប្តីប្រពន្ធចឹងប្តីប្រពន្ធឆ្លោះគ្នាគេថាអើយរឿងបន្តិចបន្តួចមិនឆ្លោះគ្នាបែកទឹកបែកដីខ្មាស់គេឮពីភូមិបីភូមិមិនដឹងច្បាស់ថាបន្តិចបន្តួចមែនទេញាតិញោមបើទ្រាំបានណាគេនៅទ្រាំហើយរឿងអ្នកប៉កែទ្រាំគ្មានអ្នកណាប៉កែទ្រាំជាងស្រីស្រីនឹងទេមីងខ្លះប្តីវ័យ7ដល់10ឆ្នាំទៅបែកធ្លាយរឿងទេមែនទេញោមពួកគេចេះខ្មាស់ចេះអៀនដែរតំមមនឹងតំណាក់កាលដែលដឹងដល់អ្នកដតីហ្នឹងគឺគ្នាអស់ទ្រាំហើយប៉ិនអ្នកដតីគេថារឿងប៉ុណ្ណឹងសោះឲ្យដឹងដល់គេដែរមិនដឹងប៉ុណ្ណឹងយើងនៅផ្ទះយើងគេនៅផ្ទះគេហ្នឹងមែនមែនញោមយ៉ាងណាអ្នកដតីគេមិនដូចយើងទេមានអ្នកខ្លះលីសូគ្នាជាពាក់លុយធនាគារហ៊ីចាំបើដឹងអាជាពាក់ធនាគារប្របាអញ្ចឹងដែរមិនខំប្រឹងចេះអីយើងមិនដឹងទុកលំបាករបស់គ្នាជួនកាលគ្នាតល់ញោមវាតល់អញ្ចឹងមិនដឹងមានអីមានខាងធនាគារហ្នឹងហើយពលអ្នកឲ្យចេះលុយចេះណាញោមគេមានបណ្ដាញឧបមាថាញោមធ្លាប់ចេះអ្នកកអញ្ចឹង
ដល់ពេលយើងរលួយសងអ្នកកនឹងបានវាទៅប្រាប់អ្នកខហ្នឹងតាក់តងមកយើងឲ្យយើងទៅចៃអ្នកខមកសងអ្នកកសម្រាប់ជាមួយទៅអាហ្នឹងតែគ្នាវាអ្នកវាន់កយើងឯណាអយើងមិនដឹងម៉េចបើម្ចាស់ខ្លួនគ្នាទាល់ពេលខ្លះអញ្ចឹងញាតិញោមពុទ្ធបរិស័ទរឿងភ្នែកអ្នកដតីគេថាយ៉ាងម៉េចគេថាទៅប៉ុន្តែខ្លួនយើងយើងដឹងខ្លួនយើងសតទីអសតទីបច្ចតាំងអញ្ញោអញ្ញងវិសោធយេបរិសុទ្ធឬមិនបរិសុទ្ធមានតែខ្លួនយើងឯងយើងដឹងខ្លួនយើងមែនយ៉ាងញាតិញោមអញ្ចឹងណាញោមបានតំកងតំកោនធាតរបស់លោកអ្នកមានគុណគឺកំកោនអញ្ចឹងកំកោនមួយទៀតយើងទុកគំរូល្អឲ្យកូនចៅយើងជំនាន់ក្រោយទុកគំរូឲ្យកូនចៅជំនាន់ក្រោយនេះកូនចៅម្ចាស់បនឃើញអូកាលឆ្នាំ2024ណាអូប្រហែលថា10ឆ្នាំទៅមុខទៀតទៅកាលឆ្នាំ2024ណាម៉ែខ្ញុំឪខ្ញុំមុនលោកសែមសុភាមកទេបនអភិសេកយាយខ្ញុំតាខ្ញុំឥឡូវដល់ទៅពេលគាត់ញោមម្ចាស់បនចាស់ទៅកូនចៅគេឃើញគំរូល្អរបស់យើងកូនចៅគេតំកងតំកៅយើងចឹងដែរឃើញទេនេះដែលបុរាណលោកថាលើកអ្នកមុនថ្កើងអ្នកក្រោយនោះគឺត្រង់អញ្ចឹងយើងបានតំកងតំកៅម៉ែឪយើងកូនចៅយើងគេតំកងតំកៅយើងវិញអញ្ចឹងដែរមិនអញ្ចឹងញាតិញោមនេះដែលត្រង់នោះគឺអញ្ចឹងដែរអញ្ចឹងនេះហើយដែលថាយើងទាំងអស់គ្នាបានតំកងតំកៅម៉ែឪយើងគឺអដងអដំទាំងយើងនោះគឺវាត្រង់អញ្ចឹងយើងទុកគំរូល្អឲ្យកូនចៅយើងដើរគ្នាដើរតាមយើងទៅតែបើយើងទុកគំរូអក្រក់អានឹងរឿងផ្សេងទៅទៀតតែកុំជាយាមសាប្រួងគំរូអក្រក់អីនាំគ្នាធ្វើល្អល្អទៅដូចញាតិញោមមិនហ្នឹងអញ្ចឹងកូនចៅយើងថ្ងៃក្រោយគេដើរតាមផ្លូវហ្នឹងផ្លូវហ្នឹងផ្លូវអីផ្លូវយើងឲ្យតម្លៃលោកអ្នកមានគុណរបស់យើងអាហ្នឹងទៅវាថ្កើងគឺវាថ្កើងអញ្ចឹងឯងថ្កើងមួយទៀតនោះថ្កើងនៃសារអីនៃសារបុណ្យនេះថ្ងៃហ្នឹងម្ចាស់ដើមទៀនប្រធានដើមបុណ្យបានធ្វើបុណ្យយ៉ាងអ្នកស្លាប់ទៅមិនមែនមានប្រយោជន៍ត្រឹមតែអភិស័យទេណាណោះអ្នកស្លាប់ទៅគាត់កំពុងតែចាំអនុមោទនាបុណ្យពីយើងមែនយ៉ាងញោមមើលបន្តិចទៀតនេះសូមជូនមគ្គផលចាំពោះទៅដល់មេតាបៃតាស្អែកនឹងគណៈលោកឆានហើយហើយវេដាចប់សូមជូនមគ្គផលចាំពោះទៅដល់មេតាបៃតាគណៈមកបុណ្យនឹងដឹងសូមជូនមគ្គផលប្រមាណដងមែនយ៉ាងញាតិញោមបុណ្យកុសលដែលយើងបានសាងនោះទៅជួយគាត់មគ្គផលដែលកើតអំពីការបំពេញបុញ្ញាកិរិយារបស់យើងហ្នឹងទៅជួយអ្នកស្លាប់ហ្នឹងឲ្យបានរួចផុតទុក្ខហ្នឹងប្រយោជន៍ណាស់ដល់ពេលគាត់បានទទួលអនុមោទនាមគ្គផលពីយើងបានថ្កុំថ្កើងមួយទៀតគាត់ផ្លត់សតិកើតកន្លែងណាមសំរុំបានយើងធ្វើបុណ្យហ្នឹងជួយគាត់ទៅជួយយិតជួយយោងទៅឲ្យបានរួចផុតទុក្ខតាមរយៈបុណ្យរបស់យើងដែរដល់ពេលយើងនេះគាត់ថ្កើងថ្កើងតាមរយៈបុណ្យហ្នឹងថ្កើងមិនខ្មៃពពុទ្ធសំដែងថាសុខខោបញ្ញាសាអុជាយោការសំមុនរមែងនាំសេចក្តីសុខមកឲ្យបុព្វការីជនយើងម៉ែឲ្យយើងក៏បានសុខហើយយើងឯនេះក៏បានសុខដែរញោមលឺសូអាចារ្យឲ្យពោថាថាម៉េចអបបុព្វការីជននឹងបានទៅកើតក្នុងសុគតិភពហើយកុំភ្លេចងាកក្រោយឲ្យពោសពសាតការកូនចៅនៅរស់បានសុខដែរមិនយ៉ាងនេះអាចារ្យឲ្យពោតែញឹកហ្នឹងឃើញទេគាត់និយាយរហូតហ្នឹងអញ្ចឹងយើងឲ្យសុខគាត់តាមរយៈបុណ្យបន្ទងឲ្យសុខមកយើងអ្នកធ្វើនឹងដូចគ្នាដែរអញ្ចឹងបានបុរាណលោកថាលើកអ្នកមុនថ្កើងអ្នកក្រោយនោះគឺថ្កើងតាមរយៈចំណុចទាំងប្រមាណយ៉ាងដែលអាត្មាលើកមកបញ្ជាក់នឹងឯងសូមអនុមោទនាតាបានទេញោមបាទណៃនឹងបុណ្យអភិស័យព្រោះបុណ្យអភិស័យទេតែរឿងអភិស័យនឹងឲ្យយើងដឹងអំពីគុណតម្លៃនៃការអភិស័យហើយគុណតម្លៃអភិស័យមានច្រើនយ៉ាងណឹងទៅទៀតបន្ទាប់អាត្មាលើកតែប៉ុណ្ណឹងមកបានហើយញោម5រោងហើយ
ដើរទេស5រោងកំអោយមានណាគេបបួលហូបបបអត់មានលីងមកមានទឹកបាទមានទឹកទេអញ្ចឹងប៉ណ្ណឹងចោះញោមបានបន្តទេបាន40នាទីជាងហើយល្មមញាតញោមស្ដាប់បានហើយក៏ញាតញោមពុទ្ធបរិស័ទយើងនៅមានពិធីសែកជ័យខុសអីបន្តទៅទៀតយើងកំមនៅសោតជ័យខុសអីហើយយើងយកជ្រៅយាយតាប្រញាប់វិលទៅគេអាឋានវិញកូនចៅគ្នាជាប់ទទួលភ្ញៀវក៏ល្វើយកកម្លាំងថ្ងៃស្អែកនឹងបន្តទៀតមុននឹងបញ្ចប់ទៅសូមចំណានពរញាតញោមថានៅថ្ងៃចូលវស្សាថ្ងៃចូលវស្សានឹងអាត្មាធ្វើបុណ្យបំពោះកុលបុត្រញាតញោមប្រហែលជាលឺតាមវត្ថុហើយហើយនឹងប្រគេនសពុទ្ធចំណាំវស្សាប្រសង់ព្រោះប្រសង់ត្រូវតែមានសពុទ្ធចំណាំវស្សាគេហៅសពុទ្ធស្រងទឹកភ្លៀងណាបើប្រសង់អង្គណាអត់មានសពុទ្ធស្រងទឹកភ្លៀងទេហ៊ានទៅត្រូវទឹកភ្លៀងត្រូវបាត់ហើយអញ្ចឹងអាត្មាធ្វើរាល់ឆ្នាំញោមមានសពុទ្ធស្រងទឹកភ្លៀងនឹងប្រគេនលោកដើម្បីឲ្យបានបុណ្យបានកុសលដល់លោកផងគេហៅវស្សិកសាដកណាសពុតសម្រាប់ស្រងទឹកភ្លៀងប៉ុន្តែមានតែសពុតថាដកទេញោមនៅក្នុងមកកញ្ចប់នឹងមានជាង20មុខមានតាំងពីសប៊ូគក់ជប៉មានសប៊ូអីអីច្រើនណាស់ញោមមានតាំងពីឡាមកោសក់កន្ត្រៃកាត់កញ្ចក់ថ្នាំដុសថ្មិញជ្រះដុសថ្មិញមាន7មានអីច្រើនណាស់ញោមច្រើនមុខហ៎អស់ទេមានចានមានស្លាបព្រាមានឫស្សីតនៈមានកន្សែងពោះគោក្នុងមកកញ្ចប់នឹង20ម៉ឺនរៀលញោមបៃមើលនឹងប្រគេនលោកឲ្យលោកប្រើទៅបានរបស់របរនឹងប្រើណាសម្រាប់ប្រសងក្នុងរដូវវស្សាយើងសូមអញ្ជើញញាតិញោមទុកមុនដល់ថ្ងៃហ្នឹងអញ្ជើញទៅទៅវត្តអង្គប្រៃទៅហើយប្រសងតិចទេញោម100ទេឥឡូវនេះបាន87 87បួសថែម14ទៀតយើងវា101ណា101អង្គទេតិចទេយើងសូមអញ្ជើញញាតិញោមទាំងអស់គ្នាឲ្យជាឱកាសនេះអរគុណចាស់បុណ្យខំឡើងចុះឡើងចុះបន្តិចទៅយកខ្ទឹមបន្តិចទៅយកប៊ីចេងអរគុណណាស់ណាបងចាស់បងណាបានជួយចិញ្ចឹមគ្នាបណ្ដឹងអស់ចិត្តហើយញោមអស់ចិត្តណាស់បានជួយចិញ្ចឹមប្រសងឧបត្ថម្ភសាលាបាលីនេះអស់ចាណាស់រួមនឹងញាតិញោមបានចូលរួមចាក់កសលមានអង្គមានស្អីអីហ្នឹងគឺអកាយលែងហើយបានរួមចំណាយត្រទងវិស័យពុទ្ធិកសិក្សានោះនឹងបណ្ដឹងញាតិញោមមិនបន្តឲ្យទៀតទេសុំការខន្តីអភ័យទោសក្រៃលោមានពាក្យពេចន៍លេចមិនគប្បីដោយអចេតនាយ៉ាងណាសូមការខន្តីអភ័យទោសមិននឹងបញ្ចប់ទៅអទិមផលកសលផលបុណ្យជូនដល់អ្នកបដាយនាងអានបាសិកានួនដនបាសកខែមថនហៅតូចនឹងលោកយិនបដាយទូចសិតអ៊ូចសរឹមលោកឪពុករតនេនលោកឪពុកនងសួងបាសិកាណានអែយាយបាសិកាណានអោបាសិកាអ៊ូចរោនឹងយេតិកា7សណ្ដានញាតសង្សារវត្តបានចែកឋានទៅកាន់លោកខាងមុខបាទតេកាលកលៃណាមសំរូបបនកសលកូនចៅបានធ្វើជួយយិតយងឲ្យបានរួចផុតទុកឲ្យបានរួចផុតទុកហើយសូមបរិងរិទ្ធតែចម្រើនជាភ័យយោភាពតទៅជូនបនកសលដល់កូនចៅម្ចាស់ដើមទានប្រធានដើមបនមួយលើនឹងពុទ្ធមាមកជនដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីបននៅពេលនេះដល់អំណាចនៃធម្មទានសូមបានជាឧបនិស្ស័យនៃបញ្ញាកើតជាណានាជួបព្រះច្បាស់បធរសុខភាពល្អរួចផុតចាក់ទុកអាយុវែងទាំងអស់គ្នាធម្មទេសនាខ្ញុំបកអនុអាត្មាលើកឡើងមានប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង